បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនណាគឺបងប្អូនចេញនៅវីដេអូដើម្បីធ្វើតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនប្រចាំថ្ងៃទៀតហើយណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចតាមដានទស្សនាវីដេអូបងប្អូនផងណាពីដើមរហូតដល់ចប់បាទអញ្ចឹងទេបាទអ្នកដែលគាត់ចូលមើលបាទបើអត់ទាន់ Subscribe ទេគឺជួយ Subscribe ឲ្យបងប្អូនអ្នកមួយផងបាទបើសិនណា Subscribe ហើយក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនណាបងប្អូនណាបាទហើយសម្រាប់ថ្ងៃនេះគឺថ្ងៃទី18ណាបងប្អូនណាបាទថ្ងៃទី18បាទចឹងទេតម្រុយបងប្អូនធ្វើឲ្យការពីម្សិលមិញគឺវាល្អមែនតើណាសម្រាប់ពុកម៉ែបងប្អូនដែលគាត់យកទៅលេងបាទចឹងវាមានចូលទាំងថ្ងៃចូលទាំងយប់ណាបងប្អូនណាបាទចឹងយើងមើលលទ្ធផលការពីម្សិលមិញតិចសិនណាបងប្អូនបាទមុននឹងមើលលទ្ធផលបងប្អូនសូមជម្រាបប្រាប់ពុកម៉ែបងប្អូនតិចណាបើសិនជាមានពាណិជ្ជកម្មអីបាទសូមជួយបាទមើលទស្សនាវីដេអូហ្នឹងឲ្យចប់ផងណាបងប្អូនព្រោះនេះគឺជា sponsor មួយណាបងប្អូនណាដ៏ធំរបស់ YouTube បាទអញ្ចឹងទេបងប្អូនណាដែលគាត់បានដឹងហើយក៏សូមតែប៉ុណ្្នឹងទេណាបងប្អូនណាសូម Subscribe និងបាទហើយក៏មានវីដេអូដែលមានពាណិជ្ជកម្មក៏សូមជួយទស្សនាឲ្យបានដល់ចប់ផងបាទអញ្ចឹងទេបងប្អូនយើងមើលលទ្ធផលបាទលទ្ធផលកាលពីម្សិលមិញទាំងអស់គ្នាបាទបងប្អូនសម្រាប់លទ្ធផលការពីម្សិលមិញណាបងប្អូនណាបាទលទ្ធផលការពីម្សិលមិញសម្រាប់ប៉ុស A បាទសម្រាប់ប៉ុស A គឺចេញ04ណាបងប្អូនបាទសម្រាប់ប៉ុស A ចេញ04បាទសម្រាប់ប៉ុស B គឺចេញ08បាទប៉ុស C គឺចេញ27បាទប៉ុស D គឺចេញ07បាទអញ្ចឹងបងប្អូនសូមជម្រាបជូនតែលេខ2ខ្ទង់ទេណាបងប្អូនណាបាទនេះសម្រាប់លទ្ធផលម៉ោង4:30នាទីបាទហើយសម្រាប់លទ្ធផលពេលយប់វិញបាទម៉ោង6:30នាទីបាទសម្រាប់លទ្ធផលនេះគឺមានបាទសម្រាប់លេខ2ខ្ទង់ប៉ុស A បាទគឺមាន50គត់បាទ05បាទ86បាទនិង27ណាបងប្អូនណាបាទ27បាទអញ្ចឹងសម្រាប់ប៉ុសក្រោមបាទប៉ុស B គឺ82ណាបងប្អូនណា82សម្រាប់ប៉ុស B បាទប៉ុស C គឺចេញ93បាទប៉ុស D ចេញ83បាទអញ្ចឹងម្សិលមិញចេញខ្ទង់8បាទចេញខ្ទង់8ច្រើនណាម្សិលមិញបាទពេលល្ងាចបាទអញ្ចឹងទេបងប្អូនសម្រាប់លទ្ធផលដែលបងប្អូនប្រាប់នៅថ្ងៃទី17កាលពីម្សិលមិញគឺមានប៉ុណ្ណឹងណាបងប្អូនសម្រាប់លេខ3ខ្ទង់បងប្អូនអាចផ្ទៀងផ្ទាត់បានព្រោះថាលទ្ធផលគឺបងប្អូនដាក់នៅលើអេក្រង់នេះបាទអញ្ចឹងបងប្អូនយើងបងប្អូនបានប្រាប់លទ្ធផលហើយកាលពីម្សិលមិញបាទអញ្ចឹងយើងមើលតម្រុយដែលបងប្អូនធ្វើកាលពីម្សិលមិញតើវាមានចូលលេខអ្វីខ្លះបាទអញ្ចឹងដូចបងប្អូនបានជម្រាបអញ្ចឹងណាបងប្អូនណាកាលពីម្សិលមិញគឺចូលទាំងយប់ចូលទាំងថ្ងៃណាបងប្អូនសម្រាប់ថ្ងៃទី17បាទសម្រាប់ម៉ោង4:30នាទីគឺលេខបងប្អូនគឺចូលបាទចូល04ណាបងប្អូនណាចូល04មួយក្របណាសម្រាប់ម៉ោង4:30នាទីបាទហើយសម្រាប់លេខបាទសម្រាប់ពេលល្ងាចបាទជាស្រ័យផងបាទសម្រាប់ពេលល្ងាចម៉ោង6:30នាទីបាទគឺចូលបាទមួយក្របទៀតណាបងប្អូនណាបាទគឺ82ណាបងប្អូនគឺ82បាទមួយក្របទៀតនេះគឺ82បាទអញ្ចឹងចូលម៉ោង4កន្លះហ្នឹងមាន04ប៉ុស A បាទសម្រាប់ម៉ោង6:30នាទីហ្នឹងគឺ82បាទអញ្ចឹងវាចូលបាទទាំងថ្ងៃទាំងយប់ណាបាទហើយសម្រាប់លេខអូខ្ទង់វិញក៏ចូលបាទចូលបាន2ប៉ុស3ប៉ុសដែរណាបងប្អូនណាសម្រាប់លេខបាទអូខ្ទង់នេះអូ8បាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់យកទៅលេងកាលពីម្សិលមិញបាទហេងមែនតែនកាលពីម្សិលមិញបាទព្រោះថាលេខបងប្អូនគឺមានទាំងថ្ងៃមានទាំងយប់បាទបើសិនគាត់យកទៅលេងបាទបើសិនតែលេងថ្ងៃក៏ត្រូវលេងយប់ក៏ត្រូវដែរណាបងប្អូនអញ្ចឹងការធ្វើតម្រុយវាលេខបងប្អូនវាតែងតែមានអញ្ចឹងណាបងប្អូនណាបើមិនមានថ្ងៃក៏មានយប់បាទអញ្ចឹងវាអាចចូលបាទពេលខ្លះក៏ចូលតែថ្ងៃតែអត់យប់តែខ្លះពេលអត់ថ្ងៃគឺចូលយប់អញ្ចឹងណាបងប្អូនណាអញ្ចឹងក៏បងប្អូនអាចយកទៅលេងដូចបងប្អូននិយាយអញ្ចឹងណាពីវេនទៅបាទព្រោះលេខបងប្អូនទម្លាក់ហ្នឹងគឺតិចទេហើយសម្រាប់លេខនេះគឺបងប្អូនហ្វ្រីជាប្រចាំថ្ងៃទេណាបងប្អូនណាបាទចឹងបងប្អូនសម្រាប់តម្រុយដល់បងប្អូនឲ្យកាលពីម្សិលមិញគឺលទ្ធផលវាល្អមែនតើណាបាទល្អខ្លាំងមែនតើកាលពីម្សិលមិញបាទអញ្ចឹងបងប្អូនអាចទៅតាមដាននៅតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី18ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី18ណាបងប្អូនណាបាទថ្ងៃពុធបាទសម្រាប់តម្រុយឆ្នោតច្បាស់បងប្អូនគឺមានបាទឲ្យជាប្រចាំថ្ងៃដល់បងប្អូនបានរាយរាប់ជាប្រចាំថ្ងៃអញ្ចឹងណាបងប្អូនណាបាទគឺមានម៉ោង4និងម៉ោង6បាទអញ្ចឹងមាន2វេនបងប្អូនអាចយកទៅលេងបានបាទអ
ចឹងបងប្អូនសុំហៅតែម្ដងក៏មកបងប្អូនក៏រងចាំយូរណាសម្រាប់លេខប្អូនក៏អាចយកទៅលេងបូកប៉ុសណា A B C D ណាបាទហើយសម្រាប់តម្រុយនេះគឺបងប្អូនធ្វើព្រីទេប្រចាំថ្ងៃណាបងប្អូនណាបាទគឺបងប្អូនអត់បានគិតថាបកាយទេណាគឺចឹងបងប្អូនព្រីសម្រាប់ពុកម៉ែបងប្អូនបាទសម្រាប់លេខដំបូងគឺមាន95បាទ14 72បាទនិង54បាទសម្រាប់4ខ្ទង់នេះបាទហើយសម្រាប់លេខអូខ្ទង់បាទថ្ងៃនេះគឺមានអូ7និងអូ9ណាបងប្អូនណាបាទសម្រាប់ថ្ងៃនេះគឺបងប្អូនឆ្លាញ់បាទខ្ទង់7បាទខ្លាំងបាទភាគរយបាទសម្រាប់បងប្អូនណាបងប្អូនណាតែសម្រាប់លេខដែលបងប្អូនទម្លាក់ហ្នឹងគឺភាគរយដែលបងប្អូនទម្លាក់ហ្នឹងគឺល្អដូចគ្នាណាប៉ុន្តែគឺបងប្អូនរៀងបាទរៀងនេះចិត្តទៅលើខ្ទង់7ថ្ងៃនេះណាបាទសង្កត់ធ្ងន់ទៅលើខ្ទង់7ជាងគេបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃនេះបងប្អូនជឿជាក់ថាអាចនឹងបានត្រូវទៀតសម្រាប់ថ្ងៃនេះបាទអញ្ចឹងទេបងប្អូនសម្រាប់លេខអូខ្ទង់គឺមាន2ខ្ទង់នេះណាបាទមានអូ7អូ9បាទហើយសម្រាប់លេខ3ខ្ទង់វិញគឺមាន954បាទនិង723បាទបងប្អូនអាចយកទៅលេខ2វេនណាបាទសម្រាប់ហើយឬក៏យកទៅគុណលេខបានបាទសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់លេខពិសេសគឺបងប្អូនអាចបានដាក់ទេព្រោះថាបងប្អូនចម្រាញ់អស់ហើយណាបងប្អូនណាបាទចម្រាញ់លេខល្អទៅដាក់ខាងលើអស់ហើយអញ្ចឹងក៏បងប្អូនអត់បានបញ្ជាក់នៅលេខពិសេសទេបាទបងប្អូនអាចយកទៅលេងបានសម្រាប់លេខខាងលើនេះបាទអញ្ចឹងទេបងប្អូនការធ្វើតម្រុយថ្ងៃនេះគឺមានប៉ុណ្ណឹងណាខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានព្រោះថាបងប្អូនធ្វើនេះគឺចង់ឲ្យពុកម៉ែបងប្អូនហ្នឹងគាត់បានត្រូវទេណាបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃនេះមានប៉ុណ្ណឹងឯងបាទជូនពរហេងបន្តទៀតសម្រាប់ថ្ងៃនេះបាទអរគុណច្រើនជួបគ្នានៅថ្ងៃស្អែកបន្តទៀត